ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាអរជំនួសនាយតាក់ស៊ីរំភើបរំជួលចិត្តស្ទើររកពាក្យនិយាយមិនចាញ់ក្រោយទទួលបានថវិកាយ៉ាងច្រើននេះពីចាសសូមរំលឹកឡើងវិញបន្តិចផងដែរថា នាយតាក់ស៊ីគឺជាតារាកំ្លែងដល់ល្បីឈ្មោះម្នាក់នៅក្នុងក្រុមរបស់នាយពាក់មីហើយរាល់ការសម្ដែងរបស់នាយម្ដងម្ដងតែងតែធ្វើឲ្យហ្វេនហ្វេនទាំងអស់មិនអាចទប់សំណើចជាប់ឡើយជាមួយពាក្យសម្ដីកាយវិការនិងការលេងទឹកមុខដល់ប៉ិនប្រសប់ស្រាប់តែថ្មីថ្មីនេះមហាជនជាច្រើន ទោះការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយឃើញនារីដ៏ស្រស់ស្អាតម្នាក់បានទម្លាយវីដេអូក្នុងTikTokបង្ហាញពីសកម្មភាពក្នុងថ្ងៃមង្គលការរបស់ខ្លួននិងទិដ្ឋភាពផ្អែមល្ហែមស្និទ្ធស្នាលជាច្រើនទៀតជាមួយនាយតាក់ស៊ីដែលត្រូវជាស្វាមីចំណែកនៅថ្ងៃទី7ខែធ្នូឆ្នាំ2021នេះ នាយតាក់ស៊ីសម្ដែងក្តីរំភើបស្ទើរហោះក្រោយទទួលបានថវិកាយ៉ាងច្រើនពីពុកម៉ែបងប្អូនដែលរស់នៅសហរដ្ឋអាមេរិកនាយតាក់ស៊ីបានបញ្ជាក់ប្រាប់ថាខ្ញុំបាទនាយតាក់ស៊ីសូមអរគុណដល់បងប្អូនដែលរស់នៅសហរដ្ឋអាមេរិក USA បានជួយឧបត្ថម្ភថវិកាដល់ខ្ញុំបាទសរុបចំនួន 1250 ដុល្លារតាមរយៈលោកគ្រូប្រមាញ់ឥឡូវខ្ញុំបានទទួលគ្រប់ចំនួនហើយខ្ញុំបាទសូមជូនពរបងប្អូនទាំងអស់ដែលបានឧបត្ថម្ភថវិកាដល់រូបខ្ញុំសូមជួបតែសំណាងល្អសុខភាពល្អជោគជ័យគ្រប់ភារកិច្ចសុខសប្បាយទាំងក្រុមគ្រួសារសូមជូនពរ ទាំងបួនប្រការអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡាយសូមអរគុណឃើញបែបនេះហ្វេនហ្វេនជាច្រើនរបស់នាយបានសម្ដែងអារម្មណ៍រំភើបជំនួសព្រមទាំងបានចូលរួមអបអរសាទរយ៉ាងច្រើនផងដែរចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា